ជំរាបសួរអាណាព្យាបាលសិស្សានុសិស្សនិងបងប្អូនសិស្សានុសិស្សទូទាំងប្រទេសជាទីគោរពខ្ញុំបាទឈ្មោះយិនអៀងជាគ្រូរូបវិទ្យាថ្នាក់ទី10នៃ e-school Cambodia ហើយថ្ងៃនេះខ្ញុំបាទសូមពំនាំនៅព័ត៌មានខ្លះៗអំពី e-school Cambodia e-school Cambodia គឺជាសាលាបង្រៀនតាមអនឡាញមួយដែលផ្ដល់នៅមុខវិជ្ជាជាច្រើនដែលតាក់ទងទៅនឹងការបង្រៀនក៏ដូចជារៀនរបស់បងប្អូនស្របទៅតាមក្រសួងអប់រំតាំងពីថ្នាក់ទី7រហូតដល់ថ្នាក់ទី12មានគ្រប់មុខវិជ្ជាជាពិសេស e-school បានបន្ថែមនៅមុខវិជ្ជាភាសាដើម្បីជួយគ្រប់គ្រងដល់បងប្អូនងាយស្រួលក្នុងការធ្វើការស្រាវជ្រាវទៅលើមុខវិជ្ជាដូចជាគណិតវិទ្យារូបវិទ្យាគីមីវិទ្យាជាភាសាបរទេសដែលមានសាស្ត្រាចារ្យល្បីៗនៅក្នុងព្រះរាជាណាចក្រកម្ពុជាមិនត្រឹមតែប៉ុណ្ណោះ e-school បានផ្ដល់អត្ថប្រយោជន៍យ៉ាងច្រើនជូនដល់បងប្អូននិងកូនកូនអស់លោកដែលមានវត្តមាននៅក្នុង e-school រួមនេះហើយហើយខ្ញុំក៏សូមផ្សព្វផ្សាយដំណឹងនេះជូនដល់អាណាព្យាបាលឬក៏បងប្អូនដែលមិនទាន់បានចូលរួមជាមួយ e-school ថា e-school គឺជាសាលាឈានមុខបង្រៀនតាមអនឡាញហើយនៅក្នុងនោះអត្ថប្រយោជន៍នោះមានច្រើនដូចជាពេលដែលបងប្អូនចំណាយពេលវេលាតិចហើយចំណាយថវិកាតិចហើយនឹងបងប្អូនការពារនៅសុវត្ថិភាពក្នុងការធ្វើដំណើរការទៅរៀនទៅឆ្ងាយហើយបងប្អូនគ្រាន់តែប្រើប្រាស់ smartphone បាទគ្រាន់តែប្រើប្រាស់ smartphone បងប្អូនអាចសិក្សានៅផ្ទះនៅកន្លែងណាក៏បានបងប្អូនអាចកាត់បន្ថយពីការប្រើ smartphone របស់បងប្អូនដែលគ្មានប្រយោជន៍មកជាមានប្រយោជន៍ក្នុងការរៀនជាមួយ e-school ទៀតសាស្ត្រាចារ្យរបស់យើងក៏បានផ្ដល់នៅពុទ្ធិល្អល្អទាំងបំណិនប្រសពទាំងចំណេះដឹងទាំងសុជីវធម៌នៅក្នុងសង្គមពិតហើយថាបងប្អូនទាំងអស់គ្នាមានចំណេះដឹងមិនទាន់គ្រប់គ្រាន់ទេនៅបងប្អូនគួរតែមានសុជីវធម៌និងសិលធម៌នៅក្នុងសង្គមទៀតទើបវាមានការរីកចម្រើនដូច្នេះខ្ញុំជឿជាក់ថាបងប្អូននិងអាណាព្យាបាលទាំងអស់គួរតែជ្រើសរើសយក e-school ពីព្រោះសាស្ត្រាចារ្យនៅទីនេះគឺជាសាស្ត្រាចារ្យដែលមានបទពិសោធន៍យូរឆ្នាំមកហើយក្នុងការបង្រៀនក្នុងការផ្ដល់នៅអ្វីៗគ្រប់បែបយ៉ាងជូនបងប្អូនជាពិសេសគឺធ្វើឲ្យបងប្អូនបានជាផុតពីអំពើពីលាអវសាយនិងមកវិលមករកការសិក្សាដើម្បីកសាងអនាគតរបស់បងប្អូនហើយក៏ជួយកាត់បន្ថយនៅផលវិបាកដល់អាណាព្យាបាលគ្រប់គ្នាផងដែរហើយជាចុងបញ្ចប់ខ្ញុំសូមជូនពរហើយសូមអរគុណចំពោះអាណាព្យាបាលដែលបានផ្ដល់ការយកចិត្តទុកដាក់និងបញ្ជូនកូនមករៀនជាមួយនឹង e-school និងសូមឲ្យអាណាព្យាបាលដទៃទៀតនិងបងប្អូនដទៃទៀតសម្រាប់ឆ្នាំសិក្សាថ្មីឬក៏ឆ្នាំសិក្សាចាស់នេះមេត្តាអញ្ជើញចូលឈ្មោះចូលរៀនជាមួយ e-school ឲ្យបានច្រើនដែលអាចធ្វើទៅបានសូមអរគុណសូមជម្រាបលា